ន់ចានលក្ខណៈបដិសេធមិនយកវប្បធម៌ទុកមូលចរចាខណៈមេងកបិចតាថាមិនខ្លាចតតាំងនឹងឲ្យខ្លាចជាសង្គ្រាមប្រវត្តិសាស្ត្រចាក្រោយពីបានចូលបំភ្លឺនៅក្នុងសាលាដំបងរាជធានីភ្នំពេញក្នុងនាមជាដើមបណ្ដឹងនៅក្នុងថ្ងៃទី6នេះបន្ទាប់ពីបានដាក់ពាក្យបណ្ដឹងទៅតារាចម្រៀងមេងកបិចតាពីបទបរិហាកេរជាសាធារណៈជេរប្រមាថជាសាធារណៈសម្លុតកុំឲ្យដាក់ពាក្យបណ្ដឹងនិងញុះញង់ឲ្យមានការរើសអើងចាននាងចាំច័ន្ទលក្ខណាបានឆ្លើយតបចំពោះមហាជនពីមូលហេតុដែលអ្នកនាងមិនយកវប្បធម៌ទុកមូលមកចរចាជាមួយតារាចម្រៀងមេងកបិចតាមានការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីបានឃើញតារាសម្ដែងចាំច័ន្ទលក្ខណាបានដាក់ពាក្យបណ្ដឹងទៅតារាចម្រៀងមេងកបិចតាដែលពេលនេះបណ្ដឹងក៏បានទៅដល់ដៃតុលាការហើយដែរអ្វីដែលគាត់សម្គាល់នៅក្នុងថ្ងៃទី6នេះអ្នកនាងចាន់ច័ន្ទលក្ខណាក៏បានទៅបំភ្លឺនៅទៅតាមការកោះអញ្ជើញរបស់តំណាងអយ្យកាអមសាលាដំបងរាជធានីភ្នំពេញផងដែរក្នុងនោះក៏មានមហាជនមួយចំនួនបានបញ្ចេញមតិថាហេតុអ្វីតារាសម្ដែងចាន់ច័ន្ទលក្ខណាមិនជ្រើសយកតពមូលមកចរចាគ្នាក្នុងនាមជាអ្នកសិល្បៈចាស់វស្សាដូចគ្នាបែជាជ្រើសយកការប្តឹងផ្ដាល់បែបនេះទៅវិញមិនរងចាំយូរអតីតប្រធានសមាគមសិល្បករខ្មែរចន់ច័ន្ទលក្ខណាបានលើកឡើងពីមូលហេតុច្បាស់ច្បាស់ដែលអ្នកនាងបានប្តឹងទៅតារាចម្រៀងមេងកបិចតាពីបទបរិហាកេរជាសាធារណៈជេរប្រមាថជាសាធារណៈសម្លុតកុំឲ្យដាក់ពាក្យបណ្ដឹងនិងញុះញង់ឲ្យមានការរើសអើងថាមិនអាចឡើយពេលគេឡាយពីខ្ញុំរាប់ឆ្នាំរាល់ថ្ងៃទាំងខ្ញុំមិនតបគ្មានអ្នកនិយាយតែពេលខ្ញុំធ្វើផ្លូវច្បាប់ទើបមានអ្នកចេញមុខដៀលដល់ម្ដាយខ្ញុំគឺមិនបានឡើយចាំគេដៀលដល់ម្ដាយអ្នកដែលមានគំនិតបែបនេះចាំយកវប្បធម៌ទុកមូលមកនិយាយទៅខ្ញុំមិនមាត់មិនតបព្រោះខ្ញុំជាមនុស្សនៅចំណុចមួយមិនស័ក្តិសមនឹងខ្ញុំយក Facebookមកដោះស្រាយឡើយខ្ញុំយកច្បាប់មកដោះស្រាយកុំយកវប្បធម៌ទុកមូលមកប្រើជាគំរូច្រើនពេកវាជាគំរូដល់អ្នកដទៃទៀតឲ្យកាន់តែបំពេញសិទ្ធិបុគ្គលហើយរួចខ្លួនបើអញ្ចឹងដដែលកុំបង្កើតច្បាប់ប្រទេសមានបង្កើតច្បាប់ប្រទេសមានក្រសួងនិងច្បាប់ក្នុងនាមជាចុងបណ្ដឹងបើក្រឡេកមកមើលតារាចម្រៀងមេងកបិចតាឯនេះវិញបានបង្ហោះសំណេរថាធ្វើអញ្ចឹងបានទៀតប្តឹងរឿងអីប្តឹងមែនឬក៏ប្តឹងដើម្បី
រំខានខ្ញុំទេព្រោះបើតាមសាច់រឿងពិតមិនមែនត្រូវប្តឹងខ្ញុំទេតែត្រូវខ្ញុំប្តឹងវិញបានសមបងប្អូនភ័ស្តុតាងគេបង្កាច់បង្ខូចជេរបញ្ចោរខ្ញុំនៅពេញក្នុងដៃខ្ញុំទាំងចាស់ទាំងថ្មីបើតាមបងប្អូនបានឃើញដែរតើអ្នកណាជាជនរងគ្រោះពិតប្រាកដទៅបងប្អូនតែណាហើយឲ្យគេទៅមុនចោះព្រោះចរិតខ្ញុំអារឿងឆ្លោះអីអញ្ចឹងខ្ញុំចាំតែដើរតាមក្រោយគេទេគ្រាន់តែសូមប្រាប់ថាបើខ្ញុំឈានជើងចេញដំណើរហើយអ្នកឯងកុំស្រែកថាចាំបន្តិចឬឈប់សិនដូចមុនទៀតឲ្យសោះតោះបងប្អូនយើងត្រៀមកម្លាំងយ៉ាងណាយ៉ាងណាសូមឲ្យដឹងតែម្ដងទៅថាខ្ញុំមេងកែបច្ចតាជាសិល្បៈការនីម្នាក់ដែលមានស្នាដៃជួយលើកស្ទួយវិស័យសិល្បៈវប្បធម៌ខ្មែរក្បែរ40ឆ្នាំនេះត្រូវបានក្រុមមនុស្សអកតេតាមឈ្នាននេះបំផ្លាញក្តិចពន្លកមេឃធៀងនិងតាមធ្វើទុកបុកម្នេញគ្រប់រូបភាពបើទោះជាមហាជនបានដឹងបានឃើញបានឮថាពួកគេខុសក៏ដោយក៏ពួកគេនៅតែស្រែកឃ្លានការចង់បំផ្លាញនេះមិនឈប់ដែរដែលទង្វើនេះវាសមតែចំនួនប៉ុលពតទេដែលធ្វើព្រោះប៉ុលពតមានគោលការណ៍បំផ្លាញធនធានមនុស្សធនធានអប់រំបើដូច្នេះមែនខ្ញុំមិនខ្លាចនឹងតតាំងទេតតាំងឲ្យដឹងសខ្មៅនិងសូមឲ្យសង្គ្រាមនេះខ្លាយជាប្រវត្តិសាស្ត្រតែម្ដងទៅចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា